dân sắc xa về đếnព្រះវិធម្មមកដល់កាសែតទី15ជំនាញទី1ហរិកិរិយានមាសកាថ្វាយបង្គំនៃខ្ញុំព្រះករុណាព្រះដ៏មានព្រះភិយអង្គនោះព្រះអង្គជាព្រះអរហន្តដ៏ប្រសើរនៅញយាធម៌ទាំងពួងដោយប្រពៃចំពោះព្រះអង្គគ្រូអាចារ្យណាប្រដៅព្រះអង្គឡើយសូមនមស្ការចំពោះគុណបរតនត្រ័យដោយសេចក្តីគោរពជ្រះថ្លាដោយក្រៃលែងសូមអនុមោទនាយកនូវសេចក្តីល្អរបស់គណៈញាតិញោមពុទ្ធបរិស័ទទាំងអស់នៅក្នុងថ្ងៃនេះមុននឹងចាប់ផ្ដើមមេរៀនយើងបកស្រាយសំណួរវាសិកាថៃសរិនគាត់សួរអំពីលោកសន្និវាស4ណាលោកសន្និវាស4នៅក្នុងមេរៀនចេតសិក4ហ្នឹងក៏ដឹងហើយក៏ប៉ុន្តែមិនទាន់យល់ច្បាស់លោកសន្និវាសនិវាសៈហ្នឹងអាស្រ័យណាលោកសត្វលោកនឹងឯងប៉ុន្តែកន្លែងនេះមិនមែនសំដៅទៅលើទីនៅទេសត្តាវាសៈអានឹងផ្សេងប៉ុន្តែលោកសន្និវាស4នេះគឺចង់និយាយអំពីសន្និវាសអំពីប្រមាណដែលសត្វលោកចាប់យកមកជាអារម្មណ៍នាំឲ្យការសេចក្តីជ្រះថ្លាបាននិយាយអត់ចង់បានឈឺមាត់កើតស្អីឃើញមើលមកឃើញខ្មៅនេះលែងស្រស់បាត់ហើយឈឺមកយប់ហើយឈឺក្តៅឈឺព្រឹករាងក្រន់សៀលល្ងាចឈឺពងតូចតូចជុំគ្នាដូចស្រែងណាវាញឹកស្រែបុរាណថាម៉េចឈឺជើងធាត់ឈឺមាត់ស្គរណាប៉ុន្តែវាឈឺល្មមប៉ុន្តែនិយាយច្រើនឈឺបើនៅស្ងៀមអត់សូវឈឺហើបមកនិយាយឈឺហើយលោកសន្និវាសដែលបាសិកាថៃចរិនសួរហ្នឹងវាមាន4ចឹងមែនហើយមានរូបបមាណៈរូបបមាណៈហើយនឹងខោសបមាណហើយនឹងលូខបមាណៈហើយនឹងធម្មបមាណនឹងមេរៀនចេតសិកញាតិញោមធ្លាប់រៀនហ្នឹងមានហើយកន្លែងសទ្ធាចេតសិកណានៅក្នុងប្រមាណនេះរូបបមាណហ្នឹងដោយសេចក្តីថាមានរូបជាប្រមាណមានរូបជាប្រមាណខោសបមាណៈមានសម្លេងជាប្រមាណលូខបមាណៈលូខៈហ្នឹងប្រែថាសៅមងមានការឃើញនៅសម្ពុតសៅមងជាប្រមាណធម្មបមាណៈមានការយកធម៌ជាប្រមាណធម៌ក្នុងទីនេះគឺគុណធម៌នេះយើងខុសគ្នាក្នុងការដែលជ្រះថ្លាជាងការប្រពយករូបជាប្រមាណហ្នឹងមានន័យថាជាធំដើម្បីការសេចក្តីជ្រះថ្លាណាហើយចំពោះព្រះសម្មាសម្ពុទ្ធ
ព្រះអង្គមានទាំង4ក្រៅពីព្រះសម្មាសម្ពុទ្ធមិនមានទាំង4បានទេមិនមានស្មើគ្នាទេចំពោះសត្វលោកណាដែលសន្សំអធិស្ឋានពេញចិត្តនឹងរូបឃើញរូបព្រះអង្គទៅក៏ជ្រះថ្លាជាហេតុនាំឲ្យកើតសទ្ធាជ្រះថ្លាដូចអវសរគ្រូសម្ដែងអំពីមហាបរិស័ទលក្ខណៈ32ប្រការហ្នឹងវាមានលក្ខណៈស្អាតអញ្ចឹងហើយមនុស្សខ្លះចូលចិត្តស្អាតដល់តែមកឃើញរូបព្រះអង្គស្អាតក៏មានសេចក្តីជ្រះថ្លាដោយសទ្ធានឹកឃើញថាការដែលបានរូបស្អាតយ៉ាងហ្នឹងគឺអាស្រ័យដោយបុណ្យកុសលដែលវិចិត្រតាក់តែងឲ្យព្រះអង្គបានរូបស្អាតមិនមានសាវកណាមានរូបស្អាតដូចព្រះអង្គគ្រប់លក្ខណៈនោះទេនឹងហៅថារូបបប្រមាណដោយវគ្គលិណាវគ្គលិពេញចិត្តនឹងរូបព្រះអង្គពេញចិត្តហ្នឹងវាលោភៈទេតបងឡើយក៏ប៉ុន្តែនាំឲ្យមានសទ្ធាហ្នឹងវាខ្លាំងពេកទៅវាទៅជាហួងហែងទៅជាអីក៏មានក៏ប៉ុន្តែអាហ្នឹងវាអញ្ចឹងហើយបើសិនជាព្រះសម្មាសម្ពុទ្ធរូបមិនល្អទេក៏មិនងាយអ្នកណានឹងទៅជ្រះថ្លាជាមួយព្រះអង្គណាព្រោះសត្វលោកមិនងាយដឹងគុណធម៌អីយ៉ាងណាហើយចំពោះខោស័ព្ទប្រមាណហ្នឹងមកពីខោស័កហ្នឹងសំឡេងអ្នកខ្លះទៅជ្រះថ្លានឹងសំឡេងព្រះអង្គមានសំឡេងពីរោះណែនណាសំឡេងមូលមិនរត់រាយស្រទន់គួរឲ្យស្ដាប់មិនស្អកមិនស្អាសំឡេងរំពងណាសំឡេងណែនហើយមិនចេះស្អកទេព្រះអង្គមានពុទ្ធដីកាច្រើនប៉ុណ្ណាក៏មិនចេះស្អកស្អាតច្បាស់ញ៉ាំងអ្នកស្ដាប់ឲ្យដឹងសេចក្តីច្បាស់ដូចលោកគ្រូកែបណ្ឌិតគាត់សម្ដែងថ្ងៃបុណ្យយើងថ្ងៃមុននោះយើងធម្មតាយើងនិយាយបាន1ម៉ាត់ព្រះអានន្ទបានប្រមាណម៉ាត់8ម៉ាត់ព្រះអានន្ទបាន1ម៉ាត់ព្រះសម្មាសម្ពុទ្ធបានប្រមាណម៉ាត់ណាច្រើនណាស់ហើយញាប់ហើយច្បាស់មិនដឹងថាតើយើងគិតអ្មេចឲ្យយល់អំពីវិស័យបុណ្យរបស់ព្រះអង្គចឹងបានព្រះអង្គប្រោសសត្វលោកបានច្រើនណាស់ហ្នឹងណាអញ្ចឹងមានអ្នកដែលជ្រះថ្លានឹងសម្លេងព្រះអង្គប្រពយកសម្លេងនឹងជាអារម្មណ៍នាំឲ្យកើតសេចក្តីជ្រះថ្លាដូចជានាងអសន្តិមិត្តាណាអសន្តិមិត្តាហ្នឹងគ្រាន់តែស្ដាប់ព្រះសង្ឃស្ដាប់ធម្មកថាសម្ដែងថាព្រះអង្គមានសម្លេងពីរោះដោយសត្វករវឹកហ្នឹងក៏បង្អោននៅសេចក្តីជ្រះថ្លាចំពោះសម្លេងព្រះអង្គដែលដឹងថាវាកើតឡើងព្រោះបុណ្យកុសលជឿច្បាស់នៅក្នុងរឿងកម្មផលវិបស្សនាក៏កើតឡើងបានទៅជាអរិយបុគ្គលហ្នឹងមនុស្សយើងខុសគ្នាអញ្ចឹងសម្លេងព្រះអង្គដូចព្រំនឹងមិនពិបាកយល់ទេហ្នឹងហើយលោកហបមាណៈនោះអាហ្នឹងអ្នកណាដែលសន្សំអធិស្ឋានសន្សំតិចប្រាថ្នាតិចក្នុងការចេញចាកកាមធ្លាប់សន្សំចេញបួសជាតបោះមិនជាប់ចម្ពាក់ច្រើនអីចឹងដល់តែឃើញព្រះអង្គប្រើសម្ពុតបាំងសុគលសម្ពុតសៅមងព្រះអង្គបាំងសុគលយកមកពីព្រៃខ្មោចអីយកមកប្រើប្រាស់អាហ្នឹងក៏មានសេចក្តីជ្រះថ្លាយល់ថាព្រះអង្គហ្នឹងបរិសុទ្ធមែនបើតាម
កិត្តិយសរបស់ព្រះអង្គមិនត្រូវអីមកប្រើប្រាស់សម្ពុតកញ្ចាស់យកពិសាសពអីយកមកប្រើឯណាដូចជាពេលមហាកស្សបៈបពលិមាននុកទៅជួបព្រះអង្គបួសហើយនិមន្តទៅតាមព្រះអង្គបង្ហាញនៅអាការៈចង់ដូរណាបពលិកស្សបៈបានមហាកស្សបៈបានក្រាលសង្កដីថ្វាយព្រះអង្គទៅព្រះអង្គចាប់សាច់សង្កដីហ្នឹងព្រះអង្គទ្រង់មានពុទ្ធដីកាថាសពុទ្ធនេះសាច់ល្អព្រះអង្គថាតែប៉ុណ្ណឹងមហាកស្សបៈយល់អធិស្ឋានព្រះអង្គចង់ដូរហើយកាលនោះសម្ពុទ្ធជ័យរបស់ព្រះអង្គចាស់មែនទេណាចាស់ហ្នឹងហើយកន្លែងហ្នឹងជាសញ្ញាមួយដែលព្រះអង្គទ្រង់ជ្រាបថាមានតែមហាកស្សបៈទេដែលអាចទ្រទ្រង់ជីវរចាស់របៀបហ្នឹងបានហើយបន្តអំពីព្រះអង្គបរិនិព្វានទៅគឺមានតែមហាកស្សបៈទេដែលអាចពង្រឹងធម៌វិន័យបានអាហ្នឹងលក្ខណៈដូចជីវរហ្នឹងមិនមែនបានសេចក្តីថាព្រះអង្គលមោបចង់បានជីវរថ្មីរបស់មហាកស្សបៈទេវាជាភពជាលៀបសំណាងរបស់មហាកស្សបៈទៅវិញទេហ្នឹងញាតិញោមមានខោអាវថ្មីមកកាផ្លេហើយព្រះអង្គមានកណាត់តែប្រវែងមកជាអាម4ជ្រុងហើយព្រះអង្គសុំដូរដែរណាព្រះសម្មាសម្ពុទ្ធព្រះអង្គសុំដូរណាដូរដែរមិនដូរបន្តិចមួយណាហ្នឹងចឹងយើងមើលទៅមហាកស្សបៈហ្នឹងមានភពសំណាងព្រះអង្គដូរតែម្ដងនឹងគត់នឹងសាវកទាំងអស់ដោយសេចក្តីថាមហាកស្សបៈហ្នឹងនឹងញ៉ាំងព្រះសទ្ធំឲ្យគង់នៅណាពេលដែលព្រះអង្គបរិនិព្វានទៅបានធ្វើបឋមសង្ឃាយនាដែលហៅថាសាសនាថេរវាទគ្រប់ជឿតាមព្រះមហាកស្សបៈដោយសារតែមានព្រះមហាកស្សបៈនាំធ្វើនៅបឋមសង្ឃាយនាហ្នឹងទៅសង្ឃាយនាលើក្រោយជាតែមានបន្តមកឲ្យធម៌ពិតធម៌មែនរបស់ព្រះអង្គនឹងឯងគង់វង្សថិតថេរជារកាតមកបើមិនដូច្នោះទេត្រូវបាត់បង់យូរហើយបើមិនមានព្រះមហាកស្សបៈជាអ្នកដើមធ្វើសង្ឃាយនាហ្នឹងទេនោះប៉ុណ្ណឹងហើយក៏នៅតែបែកនិកាយបែកអីក៏ប៉ុន្តែយ៉ាងណាក៏ពុទ្ធដីកានៅមានហ្នឹងជាបព្វនិមិត្តអញ្ចឹងតែព្រះអង្គដូរហ្នឹងព្រះអង្គសម្លឹងឃើញកាលអនាគតហ្នឹងឃើញថាព្រះមហាកស្សបៈហ្នឹងនឹងអាចញ៉ាំងព្រះសិទ្ធត្ថហ្នឹងឲ្យថិតថេរហើយជាការសម្ដែងគុណរបស់ព្រះមហាកស្សបៈណាគុណរបស់មហាកស្សបៈហ្នឹងជាសិទ្ធិហើយសុខចិត្តទទួលយកនៅជីវរចាស់ត្រុតត្រោមរបស់ព្រះអង្គហើយម្យ៉ាងព្រះមហាកស្សបៈនឹងឯងគឺជាអ្នកសន្សំបនិស័យខាងទុដងធូតវេទានំយតិទាំងមហាកស្សបោយ៉ាងណាអ្នកកាន់ខាងទុដងហើយនឹងមានវាតៈបង្រៀនខាងទុដងគឺស្រេចនៅលើមហាកស្សបៈឃើញទេអញ្ចឹងបុគ្គលភាគច្រើនកាន់យកសម្ពុទ្ធសៅមងហ្នឹងមកជាអារម្មណ៍នៃការសេចក្តីជ្រះថ្លាមិនតែចំពោះព្រះសម្មាសម្ពុទ្ធទេដូចសិស្សរបស់មហាកស្សបៈអីសុទ្ធតែអ្នកទ្រទ្រង់ទុដងស្លៀកបានសុគលសម្ពុទ្ធសៅមងណាជ្រះថ្លាអញ្ចឹងហ្នឹងអធិស្ឋានបនិស័យសន្សំជាមួយគ្នាអញ្ចឹងអត់ទៅធ្វើសិស្សអានន្ទអត់ទៅធ្វើសិស្សព្រះសិរីបុត្រអត់ទៅធ្វើសិស្សព្រះមហាមោគលានទៅធ្វើសិស្សមហាកស្សបៈស្លៀកសម្ពុទ្ធចាស់បងជីវរអីចាស់ហ្នឹងអធិស្ឋានបនិស័យហ្នឹងហៅថាលោកខបប្រមាណៈហ្នឹងសន្សំអធិស្ឋានប្រាថ្នាតិចសន្សំអធិស្ឋានចេញបួសមុននឹងជួបព្រះពុទ្ធសាសនាណាហ្នឹងហើយលក្ខណៈអញ្ចឹងសម័យឥឡូវនេះ
vìដូចmìnhងាយអ្នកណាឃើញស្លៀកពាក់ចាស់ឲ្យទៅជ្រះថ្លាឃើញជីវរចាស់អត់ឡានជិះអត់ស្អីបងជីវរចាស់ប៉ះប៉ុណ្ណេះដើរទៅស្រាប់តែយល់ថាលោកមានគុណល្អលោកប្រាថ្នាតិចលោកមិនជាប់ចំពាក់អីងាយណាស់យល់អញ្ចឹងឯងណាងាយមានតែថាលោកនេះស្អីច្រឡំគេនឹងបើថាឃើញជាពណ៌ថ្មីដាក់មកសិតតែផាសប៉ានជិះសិតតែកូនឡានសិតអាឡានហើបគូតអាហ្នឹងទៅណាមកណារៀបចំទទួលពី3ជួរក៏មានហ្នឹងក៏ប៉ុន្តែបើលោកទៅក្នុងសភាពជីវរចាស់ប៉ះពី3ប៉ុណ្ណាហ្នឹងឃើញពី3ប៉ុណ្ណាអញ្ចឹងហើយចាស់ត្រុតត្រោមអញ្ចឹងមិនដឹងជាជ្រះថ្លាយ៉ាងម៉េចណាប៉ុន្តែមិនមែនថាជីវរចាស់ហ្នឹងឲ្យស្មោកគ្រោកអត់បោកអត់គក់ជ្រលក់អីទេត្រូវតែស្អាតជាពិសេសត្រូវបោកត្រូវអីដេរឲ្យស្អាតដែរអ្វីបើចាស់នឹងក្នុងព្រះវិន័យហ្នឹងណាវាមានអ្នកជ្រះថ្លានៅក្នុងលក្ខណៈអញ្ចឹងរហូតដល់អ្នកជ្រះថ្លាខ្លះជ្រះថ្លាអ្នកអត់ស្លៀកពាក់ខោអាវទៀតអាហ្នឹងវាជ្រុលឡើយដោយសាសនាអាចារ្យនេះគ្រុនដេរថៃអីបួសស្រាតបដ អាហ្នឹងគេយល់ថាហ្នឹងឯងប្រាថ្នាតិចមែនទេហ្នឹងស្អីក៏មិនជាប់ខ្លួនតិចមានរហូតដល់រាល់ថ្ងៃនេះនៅមាននៅឥណ្ឌានៅអីហ្នឹងមានដែរនៅមានបួសស្រាតអញ្ចឹងមែនហ្នឹងមិនចិត្តថាតាមកពីអីអាត្មាទៅកាលនៅភ្នំពេញលោកយកកាសែតឯកសារមកឲ្យមើលនិយាយពីសាសនាផ្សេងហ្នឹងមកវងសិតតែស្រាតអត់ទាំងអស់ណាប្រុសឯហ្នឹងបួសស្រាតណាហើយមានកូនកហបតីហ្នឹងតាមកសែតវីដេអូអាត្មាឃើញហ្នឹងមានកូនកហបតីគេមួយគេដឹងស្អីទេស្ដាប់ភាសាបានទេនិយាយភាសាឥណ្ឌាណាគេផ្សែងទៅហើយកក្រឹកកក្រែងទៅដល់គេលះបង់គេបួសហើយដល់បួសមានសក្រាចគេហ្នឹងហើយសក្រាចហ្នឹងក៏ស្រាតដែរស្រាតតែទាំងអស់ហ្នឹងណាស្រាតអត់មានលាក់លៀមអីទេណាទាំងអស់តែមកណាថតដាក់ពេញហ្នឹងហើយនាងហ្នឹងទៅគោរពហើយដល់ពេលបួសសក្រាចគេហ្នឹងអ្នកចាប់ក្បាលហើយដកសក់កោទៅណាចាប់ដកភុះជាទឹកភ្នែកលហាមអញ្ចឹងអាត្មានឹកឃើញពួកនេះនៅនិយមតាមពីសក់អត់កោទេដកអស់សក់ហ្នឹងដកភុះចេញមកឲ្យជាទឹកភ្នែកញញឹមទៀតណាបើមុនដកគេលាបម្សៅអីសហ្នឹងអានេះគេបួសស្រាតហ្នឹងមួយយ៉ាងគេចង់បញ្ជាក់ថាគេអស់កលេសមែនទេណៃឲ្យគេឃើញណាឲ្យអស់កលេសអត់ចេះអញញ៉ៃអីទេណាអត់មានលាក់លៀមហើយអត់មានចេះត្រេកតាអាលអីទេស្ងៀមរបស់គេអញ្ចឹងហ្នឹងគេបង្ហាញអញ្ចឹងឯងណាហើយស្មានតែមានតែសម័យព្រះមានដល់សម័យឥឡូវណាហើយមានរូបព្រះគឺធំទៅលើអញ្ចឹងឲ្យឈួរស្រាតហើយគេធ្វើបុណ្យម្ដងគេយកទឹកអីក្រហមផងលឿងផងទៅចាក់ពីកពូលមកហូរមកដូចអីចឹងហើយសិតតែស្រាតទាំងអស់ហើយអ្នកបួសថ្មីមិនសូវហ៊ានដើររៀងខ្មាស់បើអ្នកបួសយូរហើយគេសមហើយអត់មានលាក់បាត់បាំងអីទេអត់បង្ហាញរបស់ដូនតាទាំងអស់ណានឹងពួកនេះក្រនដេរថៃហ្នឹងមកដល់ឥឡូវហ្នឹងនៅសល់អត់ចេះខ្វះទេហើយយើងមើលក្នុងកាពីស្មានតែមានតែក្នុងកាពីដល់តែឃើញអញ្ចឹងស្មាននឹកឃើញមនុស្សហើយមនុស្សហ្នឹង
ហើយការមុនមិនចង់ទាំងជឿព្រះអង្គរៀបរាប់ថាគេបួសស្រាតអីចេះចោះមើលក្នុងកាពីដូចមិនសូវចង់ជឿផងហើយដល់តែឃើញគេថតឲ្យមកមើលអញ្ចឹងស្រាចណាមានពិតប្រកបមែនហ្នឹងហើយគេយល់អញ្ចឹងហើយគេយល់ថាប្រាថ្នាតិចមែនទេបើថានៅស្លៀកអាហ្នឹងវាមិនតាន់លះបង់មែនទេណាដល់ឈប់ស្លៀកអស់អញ្ចឹងមកវាប្រាថ្នាតិចមែនទេហ្នឹងវាជ្រុលហើយណាជ្រុលការយល់របស់មនុស្សហ្នឹងវាជ្រុលអញ្ចឹងណាហើយបានណាមើលក្នុងកាពីទៅក៏ឃើញរបៀបអញ្ចឹងមានមនុស្សជ្រះថ្លាទៅអញ្ចឹងហើយមានបរិវារគេច្រើនណាហើយពេលគេឆាន់គេប្រកេនស្រីមកប្រកេនពេញហ្នឹងឯងមានខ្មាស់មានអីគេហើយពេលពិធីបុណ្យទៅគេដាក់ដៃគេអញ្ចឹងដាក់ដៃគេអញ្ចឹងហើយស្រីគេអ្នកចាប់ដាក់លើបាតដៃហ្នឹងហើយគេខ្លួនគេច្បាច់ញោមយកមកដាក់មាត់ហើយស្រីអ្នកអង្គុយចាប់ដាក់ឆាន់ដៃអញ្ចឹងណាបរិភោគអាហារនឹងដៃអញ្ចឹងហើយស្រីគេអង្គុយខាងអញ្ចឹងមកចាប់យកពីចានយកមកដាក់បាតដៃរបស់គាត់ហ្នឹងបោះលោកគេហ្នឹងណាបោះគ្រូគេហ្នឹងហើយគេអញ្ចឹងឲ្យពេនភ្នែនឃើញច្បាស់ចេះទាំងអស់ណាហើយគេថាហ្នឹងព្រះអរហន្តរបស់គេហើយល្អរបស់គេលះអស់ហ្នឹងណាប៉ុន្តែវាជ្រុលអាហ្នឹងហៅថាផ្លូវអមព្រះសម្មាសម្ពុទ្ធសម្ដែងថាហ្នឹងជាផ្លូវអមវាជ្រុលហួសផ្លូវអមមានន័យថាវាខាងចុងពេកវាខាងដើមពេកមែនណាមកខាងធូរពេកមកខាងតឹងពេកហើយព្រះអង្គរកឃើញផ្លូវកណ្ដាលគឺអរិយមគ្គអង្គ8ណាខាងអធូរពេកនោះអត្តកម្មលិកានយោគៈគឺធ្វើខ្លួនឯងឲ្យលំបាកទៅទេណាហើយមួយទៀតកាមសុខាលិកានយោគោគឺជាប់ចម្ពាក់ក្នុងកាមហ្នឹងហើយគេយល់តែមួយយ៉ាងទេគេយល់ថាដល់អត់ជាប់ចម្ពាក់ហើយគេបង្ហាញគេថាគេអត់មានសេចក្តីត្រេកត្រអាលអត់មានអីគេនៅស្ងៀមរហូតអញ្ចឹងមិនគេវាណាហ្នឹងការយល់របស់គេហ្នឹងហើយញាតិញោមបើឃើញអញ្ចឹងទៅបូជាដែរអីហ៎ឃើញមួយដើរមកហ្នឹងហើយណាហើយដល់ធម្មៈប្រមាណទី4នោះនាំឲ្យការសទ្ធាដែរគឺជ្រះថ្លានឹងធម៌គឺជ្រះថ្លាក្នុងគុណធម៌មិនគិតរឿងរូបរឿងសម្លេងរឿងអីទេអានឹងពិចារណាដល់គុណគឺសេចក្តីល្អហ្នឹងក៏ជ្រះថ្លាទៅហ្នឹងមានមកពួកទៀតហ្នឹងលោកកសន្និវេសហ្នឹងគឺថាសត្វលោកជ្រះថ្លាដោយហេតុ4ហ្នឹងឯងណាដោយរូបដោយសម្លេងណាអាហ្នឹងសាសនាព្រាហ្មណ៍ព្រហ្មញ្ញសាសនាបូជាយ៉ាញ់នៅមានដល់តែឥឡូវហ្នឹងឯងនៅមានដល់ឥឡូវហ្នឹងយល់ថាបូជាដល់ព្រះអាទិទេពហ្នឹងរឿងបូជាហ្នឹងព្រះអង្គសម្ដែងតាមព្រះអង្គសម្ដែងភិក្ខុសួរពួកព្រាហ្មណ៍គេយល់ថាឧទ្ទិសដល់អ្នកដែលស្លាប់ណាទៅដល់អ្នកដែលស្លាប់ហ្នឹងគឺបូជាយកសត្វរស់អញ្ចឹងបានល្អជាមកសម្លាប់បូជាទៅមួយយ៉ាងដល់ព្រះព្រហ្មផងមួយយ៉ាងដល់អ្នកដែលស្លាប់ទៅផងភិក្ខុសួរព្រះអង្គអូឈឺមកដល់សួរថាការដែលសម្លាប់សត្វហើយយកទៅបូជាអញ្ចឹងឈ្មោះទេតកណានុបទានដែរឬទេបានព្រះអង្គថាអត់បានឈ្មោះថាតកណានុបទានទេណាកុំថាឡើយបានដល់អ្នកដែលស្លាប់សូម្បីតែឈ្មោះថាជាតកណានុបទានក៏មិនបានដែរហ្នឹងព្រះអង្គសម្ដែងក្នុងប្រសូតហ្នឹងបានព្រះអង្គលើករឿងអតីតនិទានយើងធ្វើសេចក្តីទុកឲ្យខ្លួនឯងទៅហើយឲ្យគេទទួលសេចក្តីល្អពីយើងមិនទៅបើយើងធ្វើបាបហើយអ្នកដែលស្លាប់គឺចេះទទួលតែសេចក្តីល្អទេបើធ្លាក់ទៅកាន់អបាយភូមិមិនបានដឹងខ្លួនថាដែលធ្លាក់មកដោយអំពើបាណាតិបាតដោយអតនេទានអីជាដើមហើយដល់យើងយកអំពើអញ្ចឹងយកទៅធ្វើឲ្យគេអនុមោទនាមិនទៅ
mìnhព្រះអង្គលើកអតីតនិទានមកក្លាប់សំដែងរឿងហ្នឹងដែលប្រពេហ្នឹងគឺចាប់មកចិត្តសម្លាប់យំផងសើចផងណាដែលយំហ្នឹងព្រាមគេសួរថាម៉េចបានយំម៉េចបានសើចហ្នឹងមកអំពីជាតិនេះជាជាតិចុងក្រោយរបស់ខ្ញុំឯងដែលត្រូវគេកាត់ករួចទៅពីហ្នឹងខ្ញុំអស់កម្មពៀហ្នឹងហើយហើយចាំមិនបានយំខ្ញុំយំអាណិតអ្នកឯងហ្នឹងណាមកពីឯងកាត់កខ្ញុំអ្នកឯងនឹងត្រូវគេកាត់កដូចខ្ញុំអញ្ចឹងហើយកាត់កហ្នឹងមិនមែនតិចទេណាច្រើនរយដងហើយហ្នឹងគាត់ពីដើមឡើយគាត់ក៏កាត់កប្រពេអញ្ចឹងដែរថ្វាយអញ្ចឹងដែរហ្នឹងប្រពេហ្នឹងនិយាយអញ្ចឹងព្រាមហ្នឹងភ័យតក់ស្លុតលែងហ៊ានធ្វើទៅហើយបានថាអញ្ចឹងយើងមិនសម្រាប់អ្នកឯងទេអ្នកឯងរស់នៅឲ្យបានសុខសប្បាយចុះប្រពេថាទេអាហ្នឹងរឿងបាបកម្មរបស់ខ្ញុំទោះបីលោកកាត់ក៏ដោយលោកមិនកាត់ក៏ដោយតែថ្ងៃនេះគឺជាថ្ងៃដាច់ករបស់ខ្ញុំហើយហ្នឹងហើយពួកព្រាមថាទេយើងនឹងការពារអ្នកឯងឲ្យរួចពីថ្ងៃហ្នឹងហើយលោកកាក៏ការទៅចុះការពារទៅប៉ុន្តែគ្មានអ្វីខ្លាំងដូចកម្លាំងបាបទេកម្លាំងកម្មទេដឹងការពារដើរស៊ីស្មៅស៊ីអីទៅដល់ក្បែរអាថ្មចិត្តគ្នាហ្នឹងផ្ទះបាញ់ទាំងថ្ងៃផាំងមកវាមកត្រូវអាដុំថ្មធំហ្នឹងហើយវាបែកជាចំណែកទៅត្រូវកដាច់ប៉ត់អ្នកការពារបានទេអត់ទេព្រាមហ្នឹងរត់ទៅស្លុតចិត្តណាឃើញច្បាស់អញ្ចឹងហ្នឹងរឿងគ្រោះថ្នាក់អីសពគ្រប់ប្រការបើយើងបានសិក្សាអំពីច្បាប់កម្មផលទៅយើងមិនដឹងជាទៅបន្ទោសអ្នកណាទេបើមិនអ្នកយើងត្រូវស្លាប់បើគេមិនសម្លាប់ក៏វាត្រូវតែស្លាប់អញ្ចឹងអាហ្នឹងយើងឲ្យវាដឹងអញ្ចឹងទៅដូចមហាមោគលានអីរឿងអីដែលត្រូវស្លាប់ក្រោមដៃចោលកត្រឹកកត្រីហ្នឹងណាដឹងមុនទាំងអស់ចោលមកអីចេញបាត់ចោលមកចេញបាត់ប៉ុន្តែលោកពិចារណាមើលកម្មរបស់លោកទៅវាត្រូវតែស្លាប់អញ្ចឹងកិច្ចទៅណាក៏មិនរួចណាចូលឈានទៅឲ្យគេកាប់លេងទៅលោកឲ្យកាប់តើកាប់ឡើងមាត់ឈឹងទៅហើយបានលោកប្រមូលអធិធាតុហ្នឹងជុំគ្នាទៅអាហ្នឹងអធិដ្ឋានរបស់លោកទេជីវិតហ្នឹងនៅដោយសារការអធិដ្ឋានទេទៅជួបព្រះសម្មាសម្ពុទ្ធហើយលាព្រះអង្គបរិនិព្វានហ្នឹងរូបពិតប្រកបហ្នឹងវាខ្ទេចខ្ទីអស់ក៏ប៉ុន្តែដោយការអធិដ្ឋានរបស់លោកព្រោះគិតថាបើបរិនិព្វានដោយមិនបានលាព្រះសាស្តាមិនជាការសំគួរយើងគិតយ៉ាងម៉េចទៀតដែលព្រះមហាមោគលានវិជ្ជយន្តប្រាសាទរបស់ប្រអិនកម្ពស់រាប់យោជន៍ក្រនលោកយកមេជើងឆ្វេងយកឆ្កឹះបន្តិចប្រអិនភ័យអង្គើពេញឋានតាវតឹងណាហើយផែនដីលោកចង់មូយកមកកាន់លេងក៏បានហើយទីបំផុតត្រូវស្លាប់ទៅចោលកត្រឹកកត្រីអញ្ចឹងព្រះអរហន្តខ្លះត្រូវស្លាប់ដោយគោជលអញ្ចឹងទៅគោជលស្លាប់ព្រះអរហន្តបរិនិព្វានក៏មានដោយពាក្យយៈអីហ្នឹងបាបកម្មសម្រាប់ស្រីពេស្យាកាលពីអតីតជាតិនោះប្លន់រំលោភហើយអត់ឲ្យលុយទេស្រីពេស្យានាំទៅលេងហើយអត់ឲ្យលុយហើយសម្រាប់ទៀតយកអលង្ការគេទៀតហើយគេតាមសម្រាប់វិញគេចងពីមកហ្នឹងហើយកិច្ចតនារួចហើយរឿងអីដែលវាថាមិនសមរម្យសម្រាប់យើងជីវិតយើងវាសមរម្យអស់ហើយប៉ុន្តែយើងវាចេះតែមិនព្រមគេហ្នឹងគេណាបានធ្វើឲ្យខ្ញុំពិបាកហ្នឹងឲ្យតែឲ្យតោគឺគេណាងាយណាថាមកពីខ្ញុំហ្នឹងងាយទេណាតែដើរទៅគេជិះម៉ូតូមកបុកផាំងដល់ពេលត្រូវលបួសបាក់ជើងទៅថាម៉េចណាថាម៉េចគេបុកខ្ញុំណាគេបុកខ្ញុំចុះបើខ្ញុំអត់មានជើងបានអីបាក់ណាហ្នឹងហើយស្ដាប់អញ្ចឹងទៅថាអាត្មាកាន់ជើងអ្នកខូចទៅហើយណាតែបាបកម្មរបស់ខ្លួនយើងពីមុនមកធ្លាប់កាច់ជើងក្តាមទេធ្លាប់ណាស់ហើយមិនបាច់គិតដល់អតីតជាតិទេគិតតែជាតិហ្នឹងសមហើយតើសមអញ្ចឹងនៅក្នុងលោកសន្និវាស4ហ្នឹងប៉ុណ្ណឹងចុះណាហើយយើងនឹងសាររើមេរៀនយើងបន្តិចមុននឹងចូលទៅតោសមូលចិត្ត
ទោសៈមូលចិត្តមានប្រមាណមាន2ដួងលោភៈមូលចិត្តមានប្រមាណម៉ាលោភៈមូលចិត្តមានប្រមាណមាន8ទៅឆ្លើយខុសទៀតទៅចំមោហៈមូលចិត្តមានប្រមាណ2ហ្នឹងឥឡូវសួរសិនណាឥឡូវកុំសាកកុំមើលឲ្យគេរៀនឆ្លើយមើលលោភៈមូលចិត្តដែលជាទិដ្ឋិកតៈសម្បយុត្តមានប្រមាណដួងម៉ាន4ចិត្តទិដ្ឋិកតៈវបយុត្តមានសូមអនុមោទនារងចាំស្ដាប់ព្រះធម៌ជាបន្តពុទ្ធហੰតហម្មំសង្ឃហੰសរណង្គាចហាមិ